អូខេក្នុងវីដេអូនេះខ្ញុំធ្វើការបង្ហាញអំពីរបៀបក្នុងការ convert ពី YouTube account ក៏ hot account ទៅកាន់ normal account ក៏ AdSense អូខេអញ្ចឹងរបៀបដែលយើងធ្វើទី1 website របស់យើងត្រូវតែ quality ឬក៏ qualify ទី2យើងមានសាំមេកថាបើអីគ្រប់គ្រាន់តំទៀតយើងត្រូវមាន Google AdSense មួយទៀតណាជាជា home account អញ្ចឹងមិនចូលទៅកាន់ Google AdSense ទៅគូពីការបំលែងពី home account នឹងមកជា normal account ដើម្បីអាចសូមផ្សាយកម្មផ្សេងៗនៅលើ website ឬក៏ blog បានដែលយើងគ្រាន់តែ copy ឈ្មោះ publicity ចូលទៅ site អូសារ៉ាតាមចូលចូលមកនេះទៅនេះនេះដាក់ឈ្មោះថ្មីជ្រើសប្រអប់មួយទី get code ទី log ចូលទៅកាន់បាទតែបើយើងនេះតាមទីចូលទៅកាន់ apparent ទៅ 3G ទីតាច់នេះដាក់នៅប្រឡោះនេះរបៀបក្នុងការ convert ពី home